សំណាងយ៉ាងចំណានដែលវាស្នាបានងរូបខ្ញុំចិត្តចងមុនណោរីក្លិនកុលាបជ្រាបសពប្រានត្រជាត្រៀបមកបានដោយចិត្តអំរិតអូណៃសូមមានអានិតThank you.
ព្រះវិហារជាឋានឧត្តមតោថ្មស្រេចញុំឲ្យខ្ញុំអួលអង្គជួបនឹងចិត្តរៀមស្មាំងស្មងព្រះវិហារក្បោក្បាច់រចនាជាស្នាដៃខ្មែរសំបោហាខ្មែរត្រូវកាពីក្រុងកម្ពុជាទៀមទាយកបានព្រះវិហារដួងចិត្តជីវិតកូនខ្មែរត្រូវនាំគ្នាថែឲ្យបានកាន់ការជាគេត្រូវរូបរូបខ្មែរនឹងបានសុខថ្ងៃនេះទៅមុខបានសុខសេរីអើយពីបាយមានបាបបធមានប្រប្រៃណីគេឈ្មោះបាញ់បីពេញសាកលលោកព្រះវិហារដួងចិត្តជីវិតកូនខ្មែរត្រូវនាំគ្នាថែឲ្យបានកើតកានជាគេមរតកនៃខ្មែរគ្រប់ប្រាណខ្មែរសួរដោប្រាណកាត្រូវរួបរួមខ្មែរនឹងបានសុខថ្ងៃនេះទៅមុខបានសុខសេរី
ពេញសា